អឺស៊ីត្រាបាទទលេងទេណាបៃលិនបៃលិនហ្នឹងបាទខ្លឹងកន្លោហើយណាហើយដៃគូខាងណាត្រាដៃគូខាងអ៊ីរ៉ង់អ៊ីរ៉ង់ហ្នឹងវាយស្គាល់ហ្នឹងគាត់ទៅវាយយកយកគេឡាបាយជឿនស្នេហ៍ណាត្រាបាច់ពិសេសយើងជួយចែកម្លេចទៅកាន់យើងកែងពួកបាទបោកយកបោកយកដែរប៉ះអ្នកលេងកែងណាប៉ះឆ្អែតប៉ះឆ្អែតហើយមិនដែរត្រាចំពោះខេត្តបៃលិននេះកម្រមានបដារៀបហ่าឥឡូវយើងបានទៅដល់ហើយមានអីនិយាយទៅកាន់បងប្អូនអ្នកខាងបៃលិនត្រាបើសម្រាប់ខ្ញុំឡាយត្រាអរគុណដល់បងប្អូនដែលគាំទ្រហើយសម្រាប់ការគួរនៅបៃលិនខ្ញុំនឹងធ្វើអស់ពីសមត្ថភាពបាទបាទអ្នកកែងហ្នឹងអរគុណត្រាបាទចុំវៃចុំស្ដាយថ្មីមែនរត់ណាអត់មើលក្លោរ៉ាទៅអឺបងទៅលេងមុខឲ្យបងទៅលេងមុខចាំខ្លាំងហ្នឹងបងប្អូនខ្ញុំចង់សួរថាតើក្នុងមួយឆ្នាំមានបានដងអត់ Hello sir and how are you today and how many time you have fight in Cambodia چطوری چه خبر چند تا بازی تو کامبوج کردی مرسی ممنون 4 تا بازی تو کامبوج کردم ماشاءالله کامبوجی انقدر خوبن که بازی به بازی بازی‌ها سخت‌تر میشه برای من و اینکه من انگیزم میره بالاتر و خودمو به سطح کامبوجیا نزدیک میکنم. Thank you. I had 4 fights in Cambodia and Cambodian fighters are very good at every fight. I learned a lot of new things and I love fighting in Cambodia. បាទគាត់ថាគាត់ស្រឡាញ់ពេញចិត្តនៅក្បាច់គុនខ្មែរណាហើយគាត់ធ្លាប់បង្វែរនៅខ្មែរ4ដង. How about the result before? The result? Yeah, result. Yeah, 4 times. Unfortunately 3 losses. His first fight 3 losses. And then the last one ba it was very yeah yes គាត់ប្រកួត4ដងបងប្អូនហើយប្រកួតចុងក្រោយរបស់គាត់គឺគាត់ឈ្នះយកផ្លែដោយសារកែង so how about his opponent he know ឡៅចត្រា his opponent you had a tour in germany see ale harifon harif superstar اینجا تعریف های نامیه و اینکه باعث افتخار بازی کردن با ایشون ان شاء الله جوری بازی بکنیم که ما هم اسم رسمون توی کامبوج بدرخشه Yes, of course I know him and I know he's a superstar. It's a very big honor for me to go in the ring with him and I hope I can perform the way that my name also next to his name can be seen in Cambodia. បាទគាត់ស្គាល់អាចត្រាច្បាស់ដូចថ្ងៃបងប្អូនថាជាកីឡាករដ៏ល្អផងដែរ Okay, thank you so much. Thank you so much. Thank you sir. Okay. បាទនៅបៃលិនមានបដាលបាទមួយឆ្នាំមានបានដងបាទបៃលិនមានបដាលងាយទេបងប្អូននៅបៃលិនជួយផកចាំផងបាទបីក្លេចមើលមកខ្វាច់មើលបងមានសាច់យើងឯងដៃគូមួយឯងមានឃើញទេណាក់ដៃគូមួយបងនៅអូប្រហែលជាពាក់កាសនោះអូខេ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 ឥឡូវទៅសើបមើលនេះសិនបាទអរគុណបងបងប្អូនតិចអត់ស្គាល់ដោះអាវនេះគឺដៃគូរបស់ឡាក់មើលបងបាទជាល្បីតាមដឹងគឺយុវមិនក៏ទៅតែទទួលបានសមាជិកថ្មីកូនប្រុសបាទកូនប្រុសបងម៉ែមកខ្លះបាទបងប្អូនមករីករាយជាមួយនឹងដំណឹងមកឈ្មោះល្បីគឺបានប្រុសពីរឥឡូវប្រុសពីរត្រីមួយជូរីជាមួយនឹងមិញតែមិញតែជាមួយមិញមិញឡាក៏ថ្លឹងទៅឥឡូវបងស្រីសុខភាពអីធម្មតាណានេះខ្ញុំយើងឡាយទៅលេងបៃលិនលើកទី1ហ្នឹងឡាយលើកទី1ហ៎មួយជ្រុតមិនដែរសម្រាប់អារម្មណ៍របស់យើងចេញខែអត់អីបងតែចេញស្រាប់ពេលខែបនទៀននៅភ្នំពេញក៏និយាយស្ដាយបន្តិចដែរបាទតែខែបៃលិននេះកម្រមានបដាលណាម៉ាយបាទឥឡូវនេះបានទៅហើយប៉ះប្រទេសណាដែរម៉ាយអ៊ីរ៉ង់អូអ៊ីរ៉ង់អូខេអរគុណឡៃណាអរគុណឲ្យត្រូវស្មាមាត់ដាក់ខ្លួនបានហើយបងឥឡូវនេះយើងមកមើលកីឡាករខ្លួនគីឡូដៃគូឡើងចិត្តត្រាផងម៉ែស្គាល់ហើយបាទដៃគូឈឺល្បីចិត្តមកបង
72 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 72